สดพวกมาบางคนต่อคนี้มาจบจมูกชิมัดในตำรวจชนอตไปหยบไงในบางคนต่อคนี้บางให้มุ่งหน้าตำรวจชนอตไปหยบแทนนั้นก็เยอะกันเลยมาเมื่อเราต่อพอได้เช่นการปีมาซ้อมมิงให้บางคนต่อคนี้อย่าบัดคันเพื่อตำรวจนั้นโดยเชียร์ยูได้ไหมแต่ตั้งปีมอนโจชนะมาบุ้นบางจังคือบางจังคือยำสำระโจชนะตั้งชนอตใส่ใส่ตั้งอ้อนนั่งเกิดบานเฟอร์เต้บางให้แทนนี้คือยำหมอบบางเฟอร์ตบงก็คือหมอบเฟอร์ตำรวจชนอตไปหยบบางสำหรับชายดำเลยทั้งไงนี้ให้ทั้งไงใช่บางนักเมียนตำรวจมาสำหรับมองบนสามสับละเงี้ยบางนักมองประมวยสามสับละเงี้ยบางบนออกเรียโอเคแล้วจึงกระไรเมื่อเราตะพ่อบางรายการเชิงปีผสมมิงบางผสมมิงคือยังมันบานเฟอร์ตำรวจไอเต้บางจะคือตำรวจทัวร์ตะบงบางบางผสมมิงคือเมียนมาพายบุญบางให้หกเบย์มาพายมวยบางดอกบุญบางนั่นคือจะเราตะพ่อป่ออะให้เบย์เสด็จมิงคือการสับประบุญบ่าย89 นึงกาย9 บ่าวบ่าวต่อគ្នានឹងគឺជាលទ្ធផលនៃចេញការពីម្សិលមិញហើយបងប្អូនតោះគ្នាបាទខ្ញុំយូរចឹងដូចជាមានអារម្មណ៍ថានឹកខ្ញុំអីខ្លាចទេបងប្អូនតោះគ្នាបាទនឹកឃើញថាបាត់លោកគ្រូបាត់ខ្ញុំតាណាបាត់ហើយបែរមិនដែរឃើញចឹងបាទហើយឆ្ងល់ថាកុំព្យូទ័រខូចឬក៏មិនបាទហើយមិនឃើញតម្រុយអីសោះមួយចឹងបងប្អូនតោះគ្នាឆ្ងល់ហើយបងប្អូនបាទហើយឆ្ងល់ខមមិនម្នាក់មួយម្នាក់មួយមើលបាទអូខេបងប្អូនតោះគ្នាឥឡូវយើងក្រឡេកមកមើលបាទ Facebook ខ្ញុំបាត់មួយសិនមុននឹងដល់តម្រុយបាទនេះជា Facebook របស់ឈ្មោះផ្ទាល់បាទឈ្មោះតម្រុយដកឃ្លីវៀតណាមបាទហើយខ្ញុំតែងតែប្រាប់ Facebook ចឹងកុំឲ្យបងប្អូនដល់គ្នាច្រឡំបាទច្រឡំហ្នឹងគឺបាទខ្ញុំធ្វើតម្រុយខ្ញុំតែងតែប្រាប់បាទ Facebook គឺមានប៉ុណ្្នឹងបាទឈ្មោះហ្នឹងបាទរូបភាពបែបហ្នឹងបងប្អូនបាទអញ្ចឹងគឺមិនឲ្យបងប្អូនដល់គ្នាច្រឡំទេបាទឥឡូវយើងមកមើលតម្រុយជាមួយឈ្មោះបាទដល់គ្នាបាទនេះគឺជាតម្រុយពេលយប់សម្រាប់ម៉ោង 6:30 ល្ងាចម៉ែថ្ងៃទី17ខែ4ឆ្នាំ2021បាទហ្នឹងគឺពេលវេលាដែលថ្ងៃទីដែលឈ្មោះបាទធ្វើហើយសម្រាប់ហ្នឹងគឺសម្រាប់ម៉ោង 6:30 ល្ងាចបាទហើយពេលវេលាធ្វើហ្នឹងគឺម៉ោង 1:44 នាទីបាទអញ្ចឹងគឺសម្រាប់ត្រុយតម្រុយឆ្នាំពេលយប់គឺបងប្អូនទាំងអស់គ្នាអាចមើលហើយបាទយកទៅផ្សងសំឡេងបើសិនជាពេញចិត្តបាទបើសិនជាចូលចិត្តមើលទៅស្រឡាញ់អញ្ចឹងអាចយកទៅលេខបានបាទលេខរងគឺមាន 39021198 បាទនេះគឺជាលេខរងហើយអុកតុងគឺយើងអុកតុង20និងខ្ទង់40ប៉ុស A បាទ BC គឺយើងអុកតុង7បាទយើងអញ្ចឹងគឺខ្ទង់ O នោះគឺវាមាន3ខ្ទង់បាទប៉ុស A 2ខ្ទង់សម្រាប់ពេលយប់បាទ BC គឺយើងមាន1ខ្ទង់បាទសម្រាប់អុកបងប្អូនទាំងអស់គ្នាអូខេហើយលេខពិសេសសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាគឺមាន43 29និង77បាទអញ្ចឹងគឺបាទយើងមាន3គ្រាប់នឹងសម្រាប់លេខពិសេសហើយបងប្អូនទាំងអស់គ្នាលេខពិសេសហ្នឹងមើលទៅតាន់អញ្ចឹងចាក់ពេលថ្ងៃបានក៏ចាក់ទៅបងប្អូនណាបាទចាក់ពេលម៉ោង 4:30 ល្ងាចបានណាបងប្អូនទាំងអស់គ្នាមើលទៅអាម៉ោង 4:30 ល្ងាចគឺតឡងណាបាទចាំមិនចេញម៉ោង 4:30 ល្ងាចចាំចាក់យប់ទៀតក៏បានអាហ្នឹងទៅចាក់500 ពាន់អីចឹងទៅដើម្បីកសាន្តក្នុងចិត្តចូលផុតចូលឆ្នាំហ្នឹងបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺជាថ្ងៃបង្ហើយសម្រាប់នៅវត្តខ្ញុំអញ្ចឹងបាទគេឆ្លងថ្ងៃនេះវត្តខ្លះឆ្លងប្រសុំមិញអញ្ចឹងទៅអូខេហើយ3លេខគឺយើងលេខក្រពោះមាន379 145និង282គុណបាទហើយតម្រុយរបស់ឆ្មាតគឺមានតែប៉ុណ្្នឹងទេសម្រាប់អាចប្លែកជូនពុកម៉ែបងតោះគ្នាសង្ឃឹមរបស់បងតោះគ្នានឹងចូលចិត្តវីដេអូមួយនេះបាទនឹងជួយគាំទ្រនិងជួយចុច Like និងជួយចុច Subscribe ដើម្បីទទួលបានរាល់វីដេអូរបស់ឆ្មាតក៏ដូចជាផ្ដល់ជាកម្លាំងទឹកចិត្តបាទឲ្យឆ្មាតធ្វើលេខចែកជូនពុកម៉ែបងប្អូនតោះគ្នាជារៀងរាល់ថ្ងៃផងដែរហើយមួយវិញទៀតបើសិនជាឆ្មាតធ្វើទៅបាទមានការលោកខ្វះខាតខុសឬក៏ត្រូវក៏សូមអធិស្ឋានបាទពីសំណាក់ពុកម៉ែបងប្អូនតោះគ្នាផងដែរដោយសារតែយើងវាមិនដឹងថាចាញ់អីទេបាទគ្រាន់តែតម្រុយបាទជួនកាក៏ចាញ់ចំជួនកាក៏ខុសជួនកាក៏ស៊ីទៅបងប្អូនណាបាទអញ្ចឹងគឺមិនច្បាស់ទេអូខេមានតែប៉ុណ្្នឹងទេហើយឆ្មាតជាចុងក្រោយក៏សូមជូនពរបងប្អូនតោះគ្នាជួបផ្ទះតែសេចក្តីសុខសេចក្តីចម្រើនហើយនឹងរកស៊ីមុខរបរអ្វីសូមឲ្យកាក់កបលក់ដាច់គ្រប់គ្រប់គ្នាតែម្ដងបាទឆ្មាតក៏សូមគោរពនឹងជម្រាបលាបាយបាយ